ចុងក្រោយនេះដែរខ្ញុំបាទសូមអរគុណហើយក៏សូមអភ័យទោសដល់បងប្រុស PPD ផងណានេះគឺជាវីដេអូចុងក្រោយរបស់ខ្ញុំបាទខ្ញុំដឹងថាខ្ញុំអត់ឈ្នះបងទេព្រោះខ្ញុំនៅក្មេងអត់ទាន់មានបទពិសោធន៍ច្រើនដូចបងព្រោះខ្ញុំគ្រាន់តែចង់បានវីដេអូកាត់តមួយបងហ្នឹងណាហើយពីសម្ដីដែលខ្ញុំនិយាយកាត់តដំបូងហ្នឹងសូមបងកុំគិតអាក្រក់អីព្រោះនេះគឺជាការតាក់ទាញចំណាប់អារម្មណ៍ឲ្យបងកាត់តជាមួយខ្ញុំហើយសូមអរគុណដល់ all friend ដែលចូលចិត្តខ្ញុំហើយជម្រាបដល់បងប្អូនដែលមិនចូលចិត្តខ្ញុំជេរក្នុង comment អីសូមបងប្អូនកុំគិតអាក្រក់ដល់ខ្ញុំអីព្រោះខ្ញុំជាខ្មែរដូចគ្នាក៏រឿងប៉ុណ្ណឹងមិនអាចកុំជេរអីល្អជាងព្រោះនេះគឺជាសិល្បៈសម្ដែងសូជាមួយបងប្រុសទេមិនមែនឆ្លោះគ្នាមែនទែនទេយល់ទេហើយខ្ញុំក៏សូមអរគុណដល់បងប្រុសអឺរតនាមីនីបយបងភាបងអ៊ីណូបងរ៉ាស៊ីដែលគាត់បានឧបត្ថម្ភប្រាក់ឲ្យខ្ញុំ5000ដុល្លារដើម្បីទិញទឹកសុទ្ធបាទនិយាយលេងទេបាទបាទសូមអរគុណជាចុងក្រោយនេះខ្ញុំបាទចង់និយាយថាស្រឡាញ់មិត្តភក្តិទាំងអស់គ្នា។